ហូបចុកអីហូបទៅអាត្មាមិនហាមគាត់ទេតែក្លែមឲ្យច្រើនបន្តិចរស់បានយូរអាផឹកអត់ក្លែមហ្នឹងងាប់ច្រើនណាស់ណាភូមិអាត្មាណាអាផឹកអត់ក្លែមហ្នឹងហើយអាលើកដាច់លើកដាច់ហ្នឹងដុតឲ្យម្សិលមិញហ្នឹងអឺអាលើកដាច់តោះដាច់ពួកម៉ាដាច់ពួកម៉ាដុតឲ្យម្សិលមិញហ្នឹងមិនតាន់រើសឆ្អឹងហើយស្រួលហងឲ្យរៀងអាហ្នឹងចាអាលើកបន្តិចរត់អាលើកបន្តិចរត់ឥឡូវធ្វើមេចុងភៅមានចុងយៈឥឡូវហើយគេរស់តឥឡូវហ្នឹងប្រាប់ផ្ដាំគ្រូឡុងយន្ថាផ្ដាំផ្ដាំឲ្យញោមឯងចាំទៅប្រាប់ប្តីឲ្យវាកុំលើកដាច់វើយលោកប្រាប់ហើយដុតឲ្យម្សិលមិញហ្នឹងហ្នឹងវាអញ្ចឹងមកប្រាប់យកប៉ុនទេណែព្រោះពេលតទេសៈទេសនាគេប្រែតទូនមានគេនិយាយទូនមានទាំងអស់គេមិននិយាយតែធัวឯណាទូនមានទាំងអស់ហ្នឹងណែនាំទាំងអស់ហ្នឹងទៅឲ្យញាតិញោមបានយល់អញ្ចឹងបែរមកវិញថាឪពុកអ្នកផ្ដល់កំណើតម៉ែអ្នកបង្កើតដល់ស្រឡាញ់ស្រឡាញ់ម៉ែជាងគេអាម៉េចបានស្រឡាញ់ម៉ែជាងគេព្រោះសុំលុយម៉ែវាបានជាងឪអញ្ចឹងណាឪសុំ10000អញទ្រាំបានឡើយហើយទៅហូម៉ែឯងណាព្រោះលុយម៉ែឯងអ្នកទុកម៉ែសុំ50000អឺឲ្យយក10ទៅបើកុំឲ្យឪឯងដឹងចុះម៉ែអញ្ចឹងម៉ែអើតែគាត់ដឹងបែកក្បាលទាំងឯងទាំងអញគេថាអញនឹងអត់កំណត់សុំម៉ូតូឪមិនសូវបានទេបើសុំម៉ែលួងលិចលួងកើតម៉ែស្អាតម៉ែល្អបានកូនបញ្ជោមុខដូចកំប៉ុងឡានកិនហ្នឹងម៉ែខ្លះបានកូនបញ្ជោស្អាតមែនកូនស្អាតណាក្នុងលោកនេះគ្មានម៉ែណាស្អាតជាងម៉ែកូនទេបានបញ្ជោអញ្ចឹងអាខ្សែកងពងពេអឺកូនតោះចាំអញលក់ទិញឲ្យអញ្ចឹងចយសំមុខប៉ុន្តែដល់ពេលចូលពេទ្យអាកូនបញ្ហាចូលពេទ្យស្រែករោម៉ែមុនឪទៀតម៉ែអើយជួយផងម៉ែអើយជួយផងមិនដែលស្រែកឪអើយជួយ